លិបទូនផ្ទូនថាកាយជ្រូកខ្វាយដែលធ្លាប់ជាក្មេងកំសត់ម្នាក់ប្រកាសជួយប្រញដល់ចេញថ្លៃរៀនរហូតដល់ចប់នៅមហាវិទ្យាល័យបងប្អូនជាទីគោរពរាប់អានបរិញ្ញាបត្រ3ដូចជាមានហាងឆេងឡើងវិញក្រោយពេលដែលប្រកាសជាសាធារណៈថាគ្រួនបានសំដាយរយៈពេលប្រហែលខែនេះມັນមានលុយសល់តែ100រៀល ដែលបងក៏ឲ្យមានការចាប់អារម្មណ៍យ៉ាងខ្លាំងលើបណ្ដាញទំនាក់ទំនងសង្គមនៅក្នុងសកម្មភាពមួយនេះផងដែរឥឡូវនេះមានទាំងអ្នកផ្ដល់ប្រាក់ខែរពន្ធនិងមានទាំងអ្នកប្រកាសឲ្យរៀនថែមទៀតផងប៉ុន្តែអេដមីនរបស់ប្រොញវិញបានបញ្ជាក់ឲ្យបញ្ជាក់ទៀតថាអ្នកណាយកក៏យកទៅ ឲ្យសាកនិងឲ្យដឹងអំពីអតិចរិទ្ធរបស់ប្រොញថៃយ៉ាងម៉េចដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរង់ចាំយូរសូមមេត្តាជួយ subscribe និង like ដើម្បីទទួលបានព័ត៌មានថ្មីថ្មីបន្តតាមទៀតការពីពេលថ្មីថ្មីកន្លងទៅនេះមហាជនអ្នកប្រើប្រាស់បណ្ដាញទំនាក់ទំនងសង្គមមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងបន្ទាប់ពីមានការបែកធ្លាយដំណឹងថាតារាកំ pl ាយវិចិមនៃប្រොញបានវិចិមសម្ភាយត្រឡប់ទៅស្រុកកំណើតវិញព្រោះថតមិនបានលុយ ដំណឹងនេះត្រូវបានទម្លាយដោយលោកពេជ្រស្រដែលគេស្គាល់ថាជាស្ពររងសម្ដជនលើបីឈ្មោះមួយរូបដែលនៅពេលក៏លង់ទៅធ្លាប់បានជួយយឹតជួយយ៉ងប្រញតាំងតែពីដ ாம் ឡើងរហូតមកដល់រាជទីភ្នំពេញពពព័ន្ធជាមួយនឹងពេលនោះផងដែរលោកពេជ្រស្រក៏បានអាងនៅក្នុងសំណេលើបណ្ដាញសង្គមរបស់ខ្លួនធ្វើមហាជនបានដឹងចំពោះប្រញគឺមិនបានហ៊ឺហា មានលុយច្រើនដូចដែលមហាជនបានទួលឃើញទេនឹងជួយផ្តល់ឱកាសការងារសម្ដែងរកកម្រៃចិញ្ចឹមជីវិតនឹងគ្រួសារដែលមានឪពុកជាជនពិការព្រោះនាងនឹងបានចាក់ចែងពីក្រុមហើយយើងយកមកមើលប្រញនៅក្នុងការ Live ជាមួយនឹងនីកកណ្ដុលកាលពេលល្ងាចថ្ងៃទី24ខែមេសាឆ្នាំ2022ហ្នឹងគឺបានលើកឡើងថារឿងលុយ8ខែហ្នឹងសល់តែ100ខ្មែរ នៅក្នុងហោប៉ៅឡានដាក់អុកញ៉ាសម្បត្តិឲ្យគឺចែកជា3ចំណែកទី1មកចាព័រមៀនទី2 ਐд មីនទី3គឺខ្ញុំខ្ញុំសុំដកខ្លួនអត់រញ៉េរញ៉ៃអត់ជោគឡានទេបាទលោកជំទាវលោកអុកញ៉ាសម្បត្តិគាត់ឲ្យលុយខ្ញុំម្ដង50ម្ដង100ដល់ផ្ទាល់ដូចបែបជាយ៉ាងណាក្រោយមកនេះប្រញនឹងក៏បានបញ្ជាក់ថា8ខែនេះទទួលបានលុយសរុប ប្រហែលជា7ទៅ800ដុល្លារអាចដល់ពាន់ទេក្រោយពីទទួលដំណឹងនេះព្រះបរមមនៈដែលជាតកែសពកម្មជ្រុកខ្វៃមួយកន្លែងបានសម្ដែងចានជួយនីប្រញដោយប្រកាសដែងចែងថាគរុបជូនចម្ពោះបងប្អូនចូលរួមជាទីឆ្លាងជួយសះបើសិនជាបងប្អូនយល់ឃើញថាត្រឹមត្រូវសានីជាបេះដូងក្មែងធ្លាប់កំសត់លំបាកនិងមិនមាននៃប្រៀបធៀបណែនាំឡើយផ្ញើចម្ពោះបងប្អូនប្រញ ជាពិសេសដោយឃើញការតស៊ូរបស់បងអូនជីវភាពគ្រួសារខ្វះខាតខ្វះមុខខ្វះក្រោយបងនឹងពិតជានិកកុមារភាពបងណាស់បងមានបំណងចង់នាំអូនមកបន្តរៀនសូត្រនៅភ្នំពេញរហូតបញ្ចប់ការសិក្សានៅមហាវិទ្យាល័យនិងភាសាបរទេសផងដែរបងខំទៀតអវ័យមានតម្លៃជាងការបញ្ជូនអូនទៅរៀនសូត្របន្តទេ នេះជាដើមត្ននជីវិតសម្រាប់អនាគតកូនចៅបងប្អូននិងសង្គមជាតិយើងនៅក្នុងនោះផងដែរលោកក៏បានបញ្ជាក់មកចូលបាយធ្វើដំណើរបាយទឹកកន្លែងស្នាក់នៅមើលថែសុខភាពនិងប្រាក់ខែមួយលានរៀលជារៀងរាល់ខែជូនពុកមែបងប្អូនអ្នកទទួលខុសត្រូវនៅក្នុងនោះតាមលេខទូរស័ព្ទ077 3623ដើមនិង3 012 36 22 21នេះបើយកទៅតាមការបញ្ជាគូបញ្ជាផងដែរថាកាលពីយប់ថ្ងៃទី24ខែមេសាដល់ដើមនោះលោកយឹមតាស្រង់នឹងក៏បានប្រកាសជួយនីយប្រញផងដែរនៅក្នុងនាមក្មួយប្រញនឹងមកជួបខ្ញុំខ្ញុំផ្ដល់ប្រាក់ខែមួយខែ1000ដុល្លារថត់10ថ្ងៃទេនៅក្នុងមួយខែគឺអាចបើកអាចបើកបាន រហូតដល់6000ដុល្លារស្មើនឹងកន្លះឆ្នាំមុនហើយកន្លែងស្នាក់នៅខ្ញុំរៀបចំជូនបញ្ជាព្រោះក្តីអាណិតស្រឡាញ់ពីចិត្តផ្ទាល់របស់ខ្លួនខ្ញុំគឺគ្មានបំណងឌឺដងឬក៏បំណងមិនល្អលើបងប្អូនណាឡើយ